ឹងកាទៀវមានកាទៀវញ៉ាំទៀតណាធម្មតាណែកាទៀវញ៉ាំខ្លួនឯងធ្វើញ៉ាំខ្លួនឯងមានស្ដែកបដោះខ្លួនឯងហើយជីស្អីស្អីខ្លួនឯងទាំងអស់ហ្នឹងណែថ្ងៃទី2ណែអូទឹកសុបកាទៀវហ្នឹងណែពុះខុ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 អ่ะឈ្ងុយយោហ្មងនេះចាំតែមួយទឹកហើយទៅរោសេរីសរងកន្លែងចាំហើយនេះចាំតែដាក់ទឹកកាទៀវចូលហ្នឹងណែយុយទឹកទៅណាអត់ថយផុយអើយតាមកមនុស្សឃើញបើថាមិនផុយទេទៅខ្ញុំអ្នកហូបដួសសិនមកមិនផុយអេកាទៀវកាទៀវអូយនេះញ៉ាំឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់យកទៅដាក់នៅពីដុំអញតែមិនចឹងអស់បុកគេមើលមុខមកណែញ៉ែកាទៀវមួយចានអង្គុយលើដបូលទេមើលទេសភាពហ្នឹងenjoy life គេ enjoy life គេណែកពបកូនពបកពប enjoy life លើដបូលទេមើលទៅតែសភាពអ្នកញ៉ាំកាទៀវលើដបូលទេលើដបូលទេហើយណែហើយហើយញ៉ាំកាទៀវហើយញ៉ាំជូរមួយជូរនេះនោះគៀននឹងស្រាប់អូខេនេះបើប៉ាញ៉ាំកាទៀវកាទៀវនេះលក់មួយចានតើគិតតម្លៃជា3ហើយណាយកឡើងដល់ដបូលផ្ទះឡើងដល់ដបូលផ្ទះយកមក service ដល់ដបូលផ្ទះណាអេមកញ៉ាំកាទៀវណាមានកាទៀវមានកាហ្វេនិយាយណាហើយមើលទេសភាពភ្នំអាហើយណាគូញ៉ាំលោកអាយណាណារោណាបានទៀតលើនេះមានតែប៉ុណ្្នឹងមក enjoy life ហ្នឹងវា enjoy ខ្លាំងពេកយាយ enjoy ហ្នឹងខ្លាំងពេកយាយណាកូនកូនគូញ៉ាំលោកអាយណាមកមិនអត់បញ្ចប់ទេព្រោះអីមិនថ្ងៃរះរះមកស្វាយខ້ອຍខ្នងទីកាទៀវហើយមកជូរនេះបាយញ៉ាំកាទៀវហើយមកជូរទៀតប៉ៅងាកមកមកនេះមកប៉ៅងាកមកនេះមកអមថតមួយកូនតាមបែកកូនងាកមកនេះងាកមកនេះប៉ៅមើលមកនេះប៉ៅប៉ៅមើលមកអមហ៎អីនេះឲ្យមើលកាទៀវនៅលើដបូលទេហ៎ដល់មិនទេខ្លួនទៅចាំឲ្យខ្ញុំមើលកាទៀវទៀវលើដបូលទេ
បែតះនេះទេអត់មាននៅនេះអត់មានលក់ទេអានេះអានេះចូលលក្ខណៈអីអត់មានអ្នកគេធ្វើទៀតហាងឆ្ងាញ់ទៀតកូនមកទៅទៀតនំហ្នឹងញ៉ាំហើយមកមុខហ្នឹងឃើញចឹងហ្នឹងក៏មានទីមានអីខាងនេះក៏មុខឯងសិលរបស់ហ្នឹងគេថាអ្នកអញ្ចយឡាយរបស់គេហ្នឹង Enjoy way you not enjoy you not enjoy life បបណាស់ enjoy life មុំមុំអត់មានអីអញចង់យកតែអីគេយកទៅទូរស័ព្ទទេមួយថ្ងៃមួយថ្ងៃឈ្ងោកទៅទូរស័ព្ទមើលមើលហើយបានមើលទូរស័ព្ទបើអត់ញ៉ាំអត់បានទូរស័ព្ទហើយអត់បានទៅមុខទឹកឈ្មោះទៀតណាតែមុខទឹកឈ្មោះគេគេមកដើរលេងគេមិនមកអង្គុយមើលទៅទូរស័ព្ទដូចខ្លួនឯងទេដឹងនៅអានេះវាបានអានេះយងដែរហ្នឹងហើយបានម៉ោងនឹងដល់ម៉ោងមិនដល់ពី10បានបានស្បាយមកពីនោះវិញមកតាមតាមស្បាយទៅដល់អ្នកបកកាប់អាដាមនឹងជិះទៀតណាយូរខាងនេះភ្នំយូរខាងនេះភ្នំកាប់ហើយឥឡូវមានកន្លែងណាស្អាតកន្លែងនេះជិះនេះទៀតនេះយូរហ្នឹងអេមហ្នឹងតែពេលនេះយូរកន្លែងនេះយូរបាំងភ្នំបន្តិចចង់តាក់ចង់ស្នែនឹងហូរនេះវិញបាទចង់តាក់ចង់ឡើងរហូតឡើងរហូតមិនកាប់ចោលទាំងអស់ក្រាំនេះលុបน้องอันนี้ก็ต้องตกมลกอันนี้มลกเนี่ยดาดาเนี่ยดาเนี่ยดาดาน้ําดาดําน้ํากลับได้สลักก็ดาวมือใดโผล่ลูกดงอู้จังนั่นๆช่วยมาซื้อเรียนนะเอาจะมาเพิ่มหมดอัตเปียนได้ให้มันก็อย่างអញ្ញាមហើយមិននេះឲ្យបើអត់ដូនមានមីលោកសមមូនអូនអូនមិនក៏មិនក៏មិនក៏ដូនញ៉ាំមួយណៃអូនមិនក៏មិនដូនញ៉ាំមួយណៃអត់មានមីនៅក្នុងវត្តអូន